កើតបាន3ថ្ងៃ កូនអើយ 3ថ្ងៃណាទេ អឺ3ថ្ងៃហ្នឹង ដល់មកទៅហ៎ អូនរត់បងរត់ពីខាងណាមកវិញអូន នៅខាងខ្សាន មកពីខ្សានមកវិញណាអឺមកបានប៉ុន្មានថ្ងៃហើយ តាមពីថ្ងៃទី8ទូថ្ងៃទូ ងើយ អឺតើពីថ្ងៃទូមកហើយ ភូមិ ទឹមតែកើតអឺនេះកើតបានប៉ុន្មាន ថ្ងៃ21 អូយអូនកើតថ្ងៃ21ហើយ ក្របដេកមកក៏មកឈឺពោះ អឺហើយហើយមិនដាក់បានដាក់ឈ្មោះឲ្យកូននៅ ដាក់ឆ្មារតនា ឈ្មោះរតនាកូនអើយកំសត់ពេកហើយកូនកើតមកចំពេលប្រទេសមានសង្គ្រាមចេះនេះបងកូនកូនទី2 នោះទី3 ទី1បង បាយយ៉ោ នេះទី3ទី3កំសត់ជាងគេ បងឈ្មោះអីគេដែរបង ធីមសាមីន ធីនសាមីន ធីនសាមីនអូមានអាយុប៉ុន្មានដែរ ខ្ញុំ31 31ចុះគ្រួសារបងធ្វើអីគេដែរ ទៅគេអុយទៅលើកលុយខេត អូលោកនៅខេត្តអើបច្ចុប្បន្នមានការខ្វះខាតអីគេអត់ដល់ពេលដែលនៅមកជំលះខ្លួនមកដល់ហ្នឹង គុកវិញឡើយនេះមែនមើលទៅខ្លាមកអូយ គាត់លុយកាក់អីណានបើជ្រូតស្រូវព្រមចិនបានខូលក់ខូដូអីទៅជ្រូតរួចអានមួយថ្ងៃគឺរត់ ចុះដល់ពេលបច្ចុប្បន្នដែលមកនៅជំរំនេះដែរអឺមានជំនួយមានអីគ្រប់គ្រាន់ដែរទេឬក៏មិនដែរបង បានដូចជាការមានទឹកសៀវទឹកត្រីអី អូខេនឹងបានដែរចាំមាននៅខ្វះខាតអីទៀតទេ ខោទំនួនខោអីកូន ខ្វះខាតខោទំនោរ ចានឆ្នាំងបានតាន់បានចានឆ្នាំងហ្មង នេះ បានអមអុយនឹងបានអមអាស្អីអាក្តារជូតមាត់សើម ចុះបើមានសប្បុរសជនចង់ជួយអីអាចជួយតាមរយៈណាបងមានជា QR code ឬក៏លេខទូរស័ព្ទអីដែរគេអាចតំណងបានទេ លេខទូរស័ព្ទ លេខទូរស័ព្ទលេខប៉ុន្មានណាអាចជួយហៅបាន 066 066មកទៀត 82 82 5គាត់ 5គុត 92 92អូខេហ្នឹងហើយចាំមើលបើមានសប្បុរសជនណាចង់ជួយអាចជួយតាមរយៈលេខទូរស័ព្ទរបស់គាត់បាន ទូពង កូន បា ទឹមកើតបានតែ2ខែ2ថ្ងៃ3ថ្ងៃណា ចា3ថ្ងៃ 3ថ្ងៃថ្ងៃនេះទេ នេះចាំនេះនេះចាំនេះ ក្តារនេះក្តារ ជីណាស្រស់នេះ អត់ម៉ាំដោះម៉ាំ អឺ